มนุษย์ประหาย 40,000 ปีปอนเนี่ยเตยประชมมุกนังฮานิเพยในตึกจุมนุนในขนมดอมบอนได้สถัดกรองกากรุบกรงหรือบอรูซีนังอุยแกรนในตามดองตุนเลดินิโปรบนตอปีตุมนุกวิริยกิสนีมวยบานบะโรลงดอยซาแต่กาบมตุขณะประเทียนตีแผนเงียบรอจุมนุยหรือบอองกาสหประชาชาติโรเมียนอมปีพอวิบะทุนโงนี่บายงตามกาจกไซดอยตีแผนเงียซาปรเมียน ASP ในไงปุตตีปรามปีแคมิโทนาชนะปีปอนมุภัยใบนี้នៅក្នុងទីក្រុងខឺសុនដែលមានចម្ងាយប្រហែល60គីឡូម៉ែត្រពីទំនប់វារីអគិសនីកម្រិតទឹកបានជន់ឡើង 3.5 ម៉ែត្រកាលពីថ្ងៃអង្គារសប្តាហ៍នេះដោយបង្ខំឲ្យអ្នកស្រុកត្រូវដើរឆ្លងកាត់ទឹករហូតដល់ត្រឹមជង្គង់ដើម្បីជម្លៀសចេញក្រុមមន្ត្រីអ៊ុយក្រែនបានប៉ាន់ប្រមាណថាមនុស្សប្រហែល 42,000 អ្នកកំពុងប្រឈមនឹងហានិភ័យពីទឹកជំនន់ដែលគេរំពឹងថានឹងកើនឡើងបន្ថែមទៀតនៅថ្ងៃពុធនេះលោក Martin Griffithដែលជាប្រធានទីភ្នាក់ងារផ្ដល់ជំនួយរបស់ UN បានប្រាប់ក្រុមប្រឹក្សាសន្តិសុខថាការបំផ្លិចបំផ្លាញលើទំនប់វារីអគ្គិសនីនេះនឹងផ្ដល់ផលវិបាកយ៉ាងធ្ងន់ធ្ងរសម្រាប់មនុស្សរាប់ពាន់នាក់នៅឯភាគខាងត្បូងអ៊ុយក្រែនទាំងនៅផ្នែកទាំងពីរនៃខ្សែត្រៀមជួរមុខតាមរយៈការបាត់បង់ផ្ទះសម្បែងអាហារទឹកស្អាតសម្រាប់គ្រប់គ្រងជីវភាពរស់នៅគួរបញ្ជាក់ថារុស្ស៊ីនិងអ៊ុយក្រែនបានទម្លាក់កំហុសដាក់គ្នាទៅវិញទៅមកក្រោយទំនប់វារីអគ្គិសនី Nova Kakhovka ដែលមានកម្ពស់30ម៉ែត្រនិងបណ្ដោយប្រវែង 3.2 គីឡូម៉ែត្រសាងសង់ឡើងកាលពីឆ្នាំ1956នៅលើទន្លេឌីនីប្រូបានរងនូវការបំផ្ទុះកាលពីថ្ងៃអង្គារសប្តាហ៍នេះទំនប់វារីអគ្គិសនីនេះស្តុកទឹកក្នុងបរិមាណស្មើទៅនឹងបឹង Great Salt Lake នៅឯរដ្ឋយូតារបស់សហរដ្ឋអាមេរិកហើយវាក៏ផ្គត់ផ្គង់ទឹកផងដែរទៅកាន់តំបន់គ្រីមៀដែលត្រូវបានរុស្ស៊ីក្រសោបយកពីអ៊ុយក្រែនកាលពីឆ្នាំ2014និងទៅកាន់ស្ថានីយ៍ធម្មពលនុយក្លេអ៊ែរ Zaporizhzhia ដែលស្ថិតក្រោមការគ្រប់គ្រងរបស់រុស្ស៊ីដូចគ្នា